Twin Motion Library គឺដំណើរការមានលក្ខណៈ online បានន័យថាដើម្បីអាច asset នៅក្នុង library បានឬក៏ material យើងត្រូវការ download នៅក្នុង library គឺយើងមាន material មាន asset ក៏ដូចជា lighting នៅពេលដែលយើងចូលទៅក្នុង material ឬក៏ចូលទៅក្នុង category ណាមួយយើងនឹងឃើញមាន option ដែលឲ្យយើងអាច download បានគឺសញ្ញាពួរមួយនេះអញ្ចឹងយើង click នៅលើហ្នឹងមកគឺយើង download asset ហើយយើង click នៅពីលើ asset ហ្នឹងទាញចូលមកក្នុង viewport ដើម្បី apply ដូចគ្នាដែរបើសិនជាយើងចូលទៅក្នុង vegetation 3 ហើយយើង click download ហើយយើងអាច import asset ដូច material ដែរគឺទាញ drop ចូលមកក្នុង viewport ហើយនៅក្នុងនេះយើងមាន option មួយទៀតគឺ tour នៅក្នុង tour គឺយើងអាច create section reflection node merge និង advanced option មួយចំនួនទៀតដូចជា animator static motion blur user library គឺតកតងជាមួយនឹង local asset នៅពេលដែលយើងយក HDRI យកមកប្រើឬក៏ asset មួយចំនួនគឺវាស្ថិតនៅក្នុង user library default របស់វាគឺមានលក្ខណៈបែបនេះ local HDRI នៅពេលដែលយើង import HDRI ចូលមកក្នុង Twinmotion គឺវានឹង create HDRI នៅក្នុង local HDRI ជាង click សញ្ញាបូកដើម្បី create category ឲ្យវាឬក៏ folder យើង right click យើងអាច add path rename ឬក៏ delete ជាមួយគ្នានឹងដែរយើងអាច customize location របស់វាបាន default របស់វាគឺនៅក្នុង try C នៅក្នុង edit preference setting យើងមាន option មួយឈ្មោះថា custom path នៅក្នុងនេះគឺខ្ញុំបាន modify option មួយគឺ cloud គឺជា location របស់ cloud content ហើយយើងអាចមើលបានយើងមាន Twinmotion content library make a scan asset sketchfab អញ្ចឹងបើសិនជាយើងចង់ដូរ location ឲ្យវាយើងអាចដូរនៅលើហ្នឹងបានហើយយើងឃើញសញ្ញា13នេះយើងអាច click នៅលើហ្នឹងយើងនឹងឃើញមាន option open location នេះគឺជា location របស់វាលក្ខខណ្ឌនេះគឺខ្ញុំបាន set វាចូលមកក្នុង Twinmotion នៅក្នុង Drive E គឺ option មួយនេះអញ្ចឹងគឺវានឹង access ចូលក្នុង location មួយហ្នឹង delete user library នៅពេលដែលយើងបើកគឺវាស្ថិតនៅក្នុង document Twinmotion user library យើង click នៅលើហើយយើងអាច select location ឲ្យវាបានអញ្ចឹងខ្ញុំដាក់នៅក្នុង location តែមួយ try E Twinmotion គឺខ្ញុំបាន create user library មួយនៅក្នុងហ្នឹង select folder យើង click OK ហើយយើងចូលមកក្នុង user library យើងនឹងឃើញមាន option នៅក្នុងនេះអញ្ចឹងនៅក្នុងនេះខ្ញុំមាន asset 3 មួយចំនួនក៏ដូចជា HDRI ចាស់ៗដែលខ្ញុំបានប្រើការពីលើកមុនយើងទាញ drop ចូលមកគឺវានឹង apply HDRI ចូលមកក្នុងហ្នឹងហើយលក្ខខណ្ឌកន្លែង option មួយហ្នឹងយើងអាច modify បានដោយសារតែយើងបើកផ្ទាំងធ្វើការរបស់យើងត្រូវការបើក Twinmotion ថ្មីមួយដើម្បីអាចដូរ location ឲ្យវាបាន